សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅក្រោយពេលបុត្រសីហាបញ្ចេញសារដល់ក្តៅកកុកកាលពីយប់មិញស្រាប់តែលោកចារិទ្ធីតបវិញកាលពីព្រឹកមិញនេះថាចាតើគាត់បានតបអ្វីយើងតាមដានព័ត៌មាននេះទាំងអស់គ្នាកាលពីថ្មីថ្មីនេះមានព័ត៌មានចុះផ្សាយតាក់ទងនឹងតារាចម្រៀងបុត្រសីហាដែលរូបលោកត្រូវបានលោកចារិទ្ធីអញ្ជើញឲ្យទៅច្រៀងនៅប៉ុស្តិ៍អាស៊ីអាគ្នេយ៍ស្រាប់តែដល់ម៉ោងចេញច្រៀងបើជាមិនឃើញវត្តមានរបស់លោកជាហេតុធ្វើឲ្យមានរឿងដដែលចោទថាបុត្រសីហាជាមនុស្សមិនគោរពពេលវេលាក្នុងនោះផងដែរកាលពីយប់មិញនេះលោកបុត្រសីហាក៏បានចេញមកបកស្រាយផងដែរតាមរយៈទំព័រ Facebook របស់លោកដោយលោកបានសរសេរយ៉ាងដូចនេះថាអ្នកណាមិនចង់បានលុយហើយចង់ឡើងច្រៀងខ្ញុំចេះហត់ដែរហើយអារឿងចេះចោះរឿងយល់ច្រឡំឬរឿងអីបើអាចសូមកាត់បន្ថយទៅអ្នកក៏ជាខ្មែរដែរហើយខំខមមិនជេរខ្ញុំឆ្កែឆ្មានឹងតើអ្នកជាអ្វីអ្នកមានចំណេះដឹងអើយបងអស់លោកត្រូវគេជេរវិញអស់លោកចេះឈឺទេខ្ញុំត្រូវការអ្នកគាំទ្រអ្នកស្រឡាញ់អ្នកយល់ចិត្តសូមចេះរស់នៅឲ្យមានសុជីវធម៌ផងចេះមានគួរជាខ្មែរផងកុំចេះតែខាំខ្ញុំពេកសីហាបានតាកតងនឹងរឿងខាងលើនេះលោកចារិទ្ធីដែលជាអ្នកគ្រប់គ្រងកម្មវិធីតន្ត្រីរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍កាលពីព្រឹកមិញលោកក៏បានសរសេរក្នុងគណនី Facebook របស់លោកយ៉ាងដូចនេះថាសួស្ដីបងប្រុសបុត្រសីហាជាទីស្រឡាញ់បងទៅបានឃើញតាមរយៈបណ្ដាញសង្គម Facebook គេចុះពីបញ្ហាប្អូននឹងបងពេលបងបានអានហើយបងមានអារម្មណ៍អាណិតប្អូនណាស់មិនគួរណាមានរឿងតូចសោះបែរជាខ្លាចទៅជាធំហើយម្យ៉ាងទៀតបងខ្លាចប្អូនយល់ច្រឡំថារឿងនេះត្រូវបានធ្លាយចេញពីបងបងសូមប្រាប់ប្អូនថារឿងប្អូនមកច្រៀងឬមិនមកច្រៀងជារឿងតូចតាចណាស់សម្រាប់រូបបងព្រោះកន្លងមកបងតែងតែជួបរឿងបែបនេះជារឿយៗគឺមានតារាចម្រៀងខ្លះដល់ម៉ោងផ្សាយផ្ទាល់ហើយទើបទេមកប្រាប់ថាឈឺមិនបានមកអ្នកខ្លះខលមកប្រាប់ថាស្ទះចរាចរណ៍អ្នកខ្លះថាធ្វើសក់មិនទាន់អ្នកខ្លះមកយឺតចង់ហួសម៉ោងផ្សាយផ្ទាល់ហើយទើបមកដល់បញ្ហាទាំងអស់នេះបងតែងតែអធ្យាស្រ័យហើយដោះស្រាយបញ្ហាចំពោះមុខបានយ៉ាងល្អហើយមិនឲ្យប៉ះពាល់ដល់កិត្តិយសតារាចម្រៀងណាម្នាក់ទេរឿងដែលកើតឡើងកន្លងមកនេះមិនមែនបងតាំងចិត្តធ្វើជាមិនខឹងនោះទេតែបងជាមនុស្សអញ្ចឹងជួបបញ្ហាបងត្រូវតែដោះស្រាយបងមិនអង្គុយរអ៊ូទេហើយម្យ៉ាងទៀតកន្លងមកបងតែងតែជួយបើកឱកាសឲ្យប្អូនៗទាំងអស់គ្នាគឺមិនដែលបាត់ឬបំផ្លាញកិត្តិយសតារាចម្រៀងណាម្នាក់ឡើយតែចំណែករឿងរបស់ប្អូនវិញសូមបីមួយម៉ាត់ក៏បងមិនបាននិយាយហើយទុកក្នុងចិត្តដែរតែបងមិនដឹងទេថាហេតុអ្វីបានជាមានរឿងបែបនេះកើតឡើងចំពោះប្អូនឲ្យបងសុំទោសហើយចូលរួមសោកស្ដាយផងពីបងចារិទ្ធីដែលនៅតែអាណិតនិងស្រឡាញ់ប្អូនចាបន្ទាប់ពីមានរឿងនេះកើតឡើងក៏ដូចជាល្បីខ្លាំងនៅក្នុងបណ្ដាញសង្គមធ្វើឲ្យលោកចារិទ្ធីបានបង្ហោះសារមួយនៅក្នុងគណនី Facebook របស់គាត់ដែលនាងខ្ញុំបានអានជូនខាងលើនេះជាធម្មតាការមកយឺតពេលរបស់តារាចម្រៀងឬក៏តារាសម្ដែងគឺវាជារឿងធម្មតា
ចាសម្រាប់អ្នកគ្រប់គ្រងដូចជាលោកចារិទ្ធីបាននិយាយខាងលើនេះគឺគាត់ស្វាមអស់ទៅហើយប៉ុន្តែការបែកធ្លាយនៅលោកបុត្រសេហាមកមិនទាន់ពេលក៏ដូចជាមានវត្តមានឬក៏អវត្តមាននៅក្នុងកម្មវិធីនេះលោកក៏បានបកស្រាយថាមិនបានចេញពីគាត់នោះទេសូមកុំឲ្យលោកបុត្រសេហាមានការយល់ច្រឡំចំពោះគាត់ចាតើប្រិមិត្តយល់យ៉ាងណាដែរហើយតើតោងនឹងព័ត៌មាននេះក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីក្តៅៗជាបន្តទៀតហើយក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចាសសូមអរគុណសូមគោរពលា